everyone, welcome back to my video lesson. Today I'm going to teach you about two words that are used in passive meanings, but the structure that is used is different from your expectation, so you have to notice how it is different. Okay, ចឹងថ្ងៃនេះខ្ញុំនឹងយកពាក្យពីរដែលគេប្រើនៅក្នុងអត្ថន័យជា passive ប៉ុន្តែសំណង់ structure វាមើលទៅវាមិនមែនជាសំណង់ដូចជា passive ប៉ុន្តែវាប្រកបនៃ passive នៅក្នុងហ្នឹងដូច្នេះថ្ងៃនេះបងប្អូននឹងសង្កេតមើលនិងពិនិត្យមើលថាតើគេប្រើវាយ៉ាងម៉េចទៅវិញនៅក្នុងន័យ passive ហ្នឹងអូខេអញ្ចឹងពាក្យទាំងអស់នេះខ្ញុំជឿជាក់ថាអ្នកសិក្សាភាសាអង់គ្លេសប្រកាសជាធ្លាប់ជួបជាញឹកជាញាប់ហើយប្រើប្រាស់វាញឹកញាប់ទៀតផងប៉ុន្តែគ្រាន់តែយើងអាចថាមិនដែលបានឃើញសំណង់ structure បែបនេះពេលដែលយើងឃើញយើងនឹងភ្ញាក់ផ្អើលថាអូមិនបានទៅជាអញ្ចឹងទៅវិញអូខេឥឡូវដើម្បីកុំឲ្យបកស្រាយវែងឆ្ងាយខ្ញុំសូមចូលទៅខ្លឹមសារមេរៀនតែម្ដងអញ្ចឹងពាក្យ want and need in passive meaning ពាក្យ want ហើយនិង need ក្នុងអត្ថន័យល្បះកម្មអញ្ចឹងយើងចំណាំមួយម៉េចជាធម្មតា want ហើយនិង need ក្រោយវាគឺគេបូកជាមួយ to infinitive មិនអញ្ចឹងឧទាហរណ៍ថា I want to study I want to eat I want to go home I want to go to school I want to sleep okay I want to sleep អីចឹងទៅដល់ពេល need ក៏យ៉ាងដែរ need to study you need to study you need to do homework you need to practice you need to listen okay ប៉ុន្តែកន្លែងនេះមិនបាន verb ing ទៅវិញនេះកន្លែងហ្នឹងហើយដែលយើងត្រូវស្គាល់ថានៃ passive ប្រើ want ហើយនិង need ហ្នឹងយ៉ាងម៉េចអូខេឥឡូវយើងមើលទាំងអស់គ្នា my car needs washing ឡានរបស់ខ្ញុំត្រូវការឲ្យគេលាងហ៎ចឹងឡានរបស់ខ្ញុំត្រូវការលាងមិនមែនឡានហ្នឹងជាអ្នកលាងខ្លួនឯងទេមានន័យថាត្រូវការឲ្យគេលាងឡានហ្នឹងតើនេះចឹងប៉ុន្តែយើងចំណាំមិនបានដឹងចឹងយើងមើល subject វានេះ subject នេះមិនមែនជាមនុស្សគេហៅ subject មិនមែនជាមនុស្សជាสิ่งជាវត្ថុអីចឹងណាអត់មានជីវិតនិយាយទៅជា subject ដែលអត់មានជីវិតដូចជាទូរស័ព្ទដូចជាឡានដូចជាសួនច្បារដូចជាអីចឹងដែលគេចាត់ទុកថាអត់មានជីវិតអញ្ចឹងទៅរូបមន្តនេះ need ឬក៏ want ខាងក្រោយវា verb ing កាលណាយើងដាក់ I វិញមិន I need washing ទេណា I need to wash my car ឃើញអត់ I need to wash my car អាហ្នឹងប្រើជាល្បះកាត់ធម្មតាណាឥឡូវយើងមើលដល់ពេលស្មើអាការស្មើហ្នឹងនេះតម្រងដើមរបស់វាបើយើងចង់ប្រើ to infinitive យើងប្រើ to be ហើយបូក verb ed បើយើងចង់សរសេរជាចរន្តសរសេរបែបនេះឃើញទេអញ្ចឹងប្រយោគពីរហ្នឹងគឺស្មើគ្នាទេ My car needs to be washed ឡានរបស់ខ្ញុំចាំបាច់ត្រូវឲ្យគេលាងដល់ពេលអានេះឡានរបស់ខ្ញុំត្រូវការឲ្យគេលាងឃើញអត់វាដូចតែគ្នាទេប៉ុន្តែ structure វាសរសេរខុសគ្នា subject របស់វាជា subject ដែលអត់មានជីវិតដូចគ្នា My hair wants cutting សក់របស់ខ្ញុំត្រូវការឲ្យគេកាត់ឃើញទេមិនសក់អ្នកកាត់ខ្លួនឯងទេ My hair wants to be cut សក់របស់ខ្ញុំចង់ឲ្យគេកាត់អូខេ This house needs painting ផ្ទះនេះត្រូវការឲ្យគេលាបថ្នាំ This house needs to be painted ផ្ទះនេះចាំបាច់ត្រូវឲ្យគេលាបថ្នាំអញ្ចឹងខ្លឹមសារអត្ថន័យរបស់វាហ្នឹងគឺវាអត់ខុសគ្នាទេណាគ្រាន់តែថាសំណង់ structure ដែលយើងសរសេរខុសគ្នាកាលណា need បូក to infinitive គឺប្រើ to be បូកនឹង verb ស្ថិតនៅខ្ទង់ទី3មកដល់ពេលយើងប្រើជា verb ing ដែលហៅថាចរន្តហ្នឹងគឺអត់មាន to កន្លែងនេះទេណាអូខេសង្កេតមើលឧទាហរណ៍ទាំងប្រមាណទាំង3ហ្នឹងទៅបងប្អូននឹងយល់
ហើយលក្ខណៈចំណាំថាប្រើ verb ing នេះមើលតែ subject វាទៅកាលណា subject វាជារបស់គ្មានជីវិតនោះហើយគេប្រើវាជាមួយចរន្តហើយន័យរបស់វាគឺន័យប្រធានជាអ្នករងអំពើដែលយើងប្រើភាសាអង់គ្លេសថា passive meaning អត្ថន័យជា passive នឹងឯង Okay, I believe that this video will be helpful for you and you will understand and learn something from this video. Okay, សង្ឃឹមថាបងប្អូននឹងយល់ហើយអាចប្រើប្រាស់វាបាន Okay, so see you in the next video. Thank you.